នាថ្ងៃអង្គារទី30ខែកក្កដាឆ្នាំ2024គណៈកម្មាធិការអចិន្ត្រៃយ៍ព្រឹទ្ធសភានីតិកាលទី5បានរៀបចំកិច្ចប្រជុំក្រុមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាដើម្បីពិនិត្យសម្រេចលើរបៀបវិរៈសំខាន់សំខាន់ដូចខាងក្រោម1ពិនិត្យនិងសម្រេចលើសំណើរបស់គណៈកម្មការសាធារណការដឹកជញ្ជូនអាកាសចរស៊ីវិលប្រៃសណីយ៍ទូរគមនាគមន៍ឧស្សាហកម្មរ៉ែធម្មពលពាណិជ្ជកម្មរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នៃព្រឹទ្ធសភាសូមដាក់សេចក្តីព្រាងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើអនុសញ្ញាស្ដីពីឯកភាវូបនីយកម្មនៃវិធានមួយចំនួនពាក់ព័ន្ធនឹងការដឹកជញ្ជូនអន្តរជាតិតាមផ្លូវអាកាសទៅក្នុងរបៀបវិរៈប្រជុំព្រឹទ្ធសភាជាវិសាមញ្ញនីតិកាលទី5 2កំណត់របៀបវិរៈកាលបរិច្ឆេទនិងសមាសភាពលេខាធិការសម័យប្រជុំព្រឹទ្ធសភាជាវិសាមញ្ញនីតិកាលទី5 3ផ្សេងផ្សេងបន្ទាប់ពីបានពិនិត្យនិងពិភាក្សារួចមកគណៈកម្មាធិការអចិន្ត្រៃយ៍ព្រឹទ្ធសភាបានកំណត់យកថ្ងៃពុធទី31ខែកក្កដាឆ្នាំ2024វេលាម៉ោង 8:30 នាទីព្រឹកដើម្បីប្រជុំព្រឹទ្ធសភាជាវិសាមញ្ញនីតិកាលទី5ដើម្បីពិនិត្យហើយឲ្យយោបល់លើសេចក្តីព្រាងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើអនុសញ្ញាស្ដីពីឯកភាវូបនីយកម្មនៃវិធានមួយចំនួនពាក់ព័ន្ធនឹងការដឹកជញ្ជូនអន្តរជាតិតាមផ្លូវអាកាសនៅក្នុងរយៈពេលនេះមានចំនួនសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍